Radio Free Asia. ពេលដែលចូលមកដល់ក្បួនចូលមកដល់ហ្នឹងពេលបានជួបនឹងចៅអត្តកាវត្តហ្នឹងអាយចាឬចៅអត្តកាវត្តគាត់ថាកាលពីពួកក្រុមការងារចុះមកសុំផ្លូវហ្នឹងថាថ្ងៃ5ថ្ងៃ5ដល់ពេលឥឡូវមកដល់ក្បួនមកដល់ថ្ងៃ6អញ្ចឹងណាគេថាខុសខកពេលអញ្ចឹងណាហើយពួកខ្ញុំក៏បានប្រាប់ថាការខកពេលវេលានឹងដោយសារពួកខ្ញុំធ្វើដំណើរមកអញ្ចឹងមានការយឺតយ៉ាវក្នុងការហែមកវារឹកថាវាផ្លូវហុយផ្លូវអីអញ្ចឹងបានធ្វើឲ្យយឺ
ហើយទាំងក្រុមធម្មយិត្រាយើងទាំងអស់ដឹងថាគេបានចាប់ហើយព្រះសង្ឃនឹងចូលទៅក្នុងឡានអស់រយៈពេលជាង1ម៉ោងរហូតដល់តែក្រុមធម្មយិត្រាក្រុមការងារធម្មយិត្រាក្បួននឹងទៀមទាត់រហូតដល់បិទផ្លូវហើយទៀមទាឲ្យឃើញព្រះអង្គមកនឹងមុខយើងទាំងអស់គ្នាបានយើងសុកចិត្តបើកផ្លូវវិញអញ្ចឹងខ្ញុំគិតថាប្រហែលជាព្រះអង្គមានគំនាបអ្វីមួយពីព្រោះថាមុននឹងបន្តិចច្បាយខែកនឹងមកផ្ទះទុកឲ្យចូលមុខប្រសង់ដែលចៅអធិការវត្តន
ថាមានការសម្លុតនិយាយច្អល់មុខច្បាយខែតច្អល់មុខដល់តែចៅអធិការវត្តទៀតអញ្ចឹងហើយបានជាពួកខ្ញុំសម្រេចចិត្តថាបិទផ្លូវហើយទៀមទាឲ្យចៅអធិការវត្តហ្នឹងត្រឡប់មកវិញទៅបានពួកខ្ញុំបើកផ្លូវវិញចាអត់មានរឿងរ៉ាវអីកើតឡើងទេព្រោះតែគាត់ណាចូលប្រកាសឲ្យសម្រាប់នឹងមានការយឺតដាក់អលូលបន្តិចដោយសារអាត្មាជាប់សូត្រមន្តទៅបន់គេក្រោយវត្តអាត្មាពេលហ្នឹងអាត្មាអត់ដឹងដែរញោមប៉ុន្តែការគេរៀបរៀងហ្នឹងអាត្មាអត់ដឹងទេព្រោះអីការរៀបរៀងជារឿងផោះគេអាត្មាអត់ដឹងដែរប្រហែលជាព្រះអង្គខ្លាចសុវត្ថិភាពផ្ទាល់ខ្លួនព្រោះព្រះអង្គបាននិយាយឲ្យថាអស់លោកអស់តួនាទីជាចៅអធិការវត្តលោកមិនបារម្ភទេប៉ុន្តែលោកខ្លាចបំផុតគឺសុវត្ថិភាពផ្ទាល់ខ្លួនរបស់លោកអញ្ចឹងអានេះគឺព្រះអង្គគាត់តក់ស្លុតបាក់ស្មារតីដោយសារថាមានអ្នកធំច្បាយខែតច្បាយស្រុកអីមកគំរាមកំហែងមកសន្លុតចា៎ក្បួនយុទ្ធត្រានឹងដើម្បីចុះផ្សព្វផ្សាយអំពីសិទ្ធិមនុស្សឲ្យប្រជាពលរដ្ឋយើងយល់ដឹងទាំងអស់គ្នាទេមិនមែននេះថារឿងអីទេថាឲ្យប៉ះពាល់ខាងគណៈបញ្ញោបាយអីណានឹងចឹងដូចថាខកពេលវេលាប៉ុណ្ណឹងឬថាចាតការគួរមិនគួរគាត់គួរតែលើកលែងអនុគ្រោះឲ្យពួកខ្ញុំចូលសម្រាកតែគាត់បែរជាអត់ចឹងដូចថាមើលទៅគាត់ហាក់បីដូចជាមានសម្ពាធពីអនុគុណខេតឲ្យគណៈធិសម្ដេចតែធម្មការអីនឹងដាក់សម្ពាធទៅលើលោកមិនទេមើលទៅលោកដែរហាក់បីមានភ័ក្រដូចថាភ័យខ្លាចណាគួរឲ្យខ្មាស់គេណាហើយខ្មាស់ដាក់ធ្វើដំណើរខ្មាស់ភ្ញៀវបរទេសទាំងអស់ពីព្រោះថានៅពេលនេះគឺជាសិទ្ធិយត្រាដែលយើងដង្ហែជាផ្លូវការមានការផ្សព្វផ្សាយទាំងទូទាំងប្រទេសទាំងអស់បុកសរុបចាប់តាំងពីថ្ងៃទី1រហូតដល់ថ្ងៃទី10ធ្នូនោះដើម្បីយើងជួបជុំគ្នានៅព្រំពេញអ្នកណាក៏បានដឹងឮអ្នកណាក៏បានទទួលស្គាល់ដល់អ្នកគ្នាអំពីការគោរពសិទ្ធិមនុស្សហើយយើងអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ចេះប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ជាពិសេសសិទ្ធិដែលជាម្ចាស់ធនធានធម្មជាតិឲ្យគាត់ក្រោកឡើងដើម្បីប្រើប្រាស់សិទ្ធិរបស់គាត់ការពារសម្បត្តិធនធានធម្មជាតិកុំឲ្យមានការទន្ទ្រានយាយីហើយផ្ទុយទៅវិញគឺទង្វើរបស់អាជ្ញាធរមូលដ្ឋានឬក៏ទង្វើរបស់មន្ត្រីសង្ឃទាំងនោះគឺគាត់ប្រឆាំងអំពីសិទ្ធិមនុស្សទាំងស្រុងដែលសំបីតែធរប្រពុតក៏ចាត់ទុកថាសិទ្ធិមនុស្សគឺជាសិទ្ធិមួយដែលជាមូលដ្ឋានដែលសំខាន់បំផុតគឺសម្រាប់ប្រពុតសាសនាហើយថ្ងៃហ្នឹងប្រទេសកម្ពុជាហ្នឹងជាប់ស្ទឹងស្ទឹងអាថាលបដាក់លេខ1ដែលរត់ទឹកមនុស្សហើយពុករលួយចំណងអាប៉ាគេចូលពុកមកសម្លាប់យើងបងប្អូនឥឡូវនេះគេចូលអំពើពុករលួយមកសម្លាប់យើងម្ដងពួកយើងទាំងអស់គ្នាធ្វើធម្មយាត្រានេះចំណាយពេលវេលាគឺស្ម័គ្រចិត្តទាំងអស់អត់
miết bán phôi và giỏi ấy tìm bộ côn na pì khang na máu đây chấm nái đầm bay trong sắp say bị phai nhà sắp mà nó nâng chun bao ôn và chia bò rót ấy đằng bị pro phai nhà nó và tê khai giờ lấy nâng cậu treo kê rồng lốp bằng pen tầng cang ấy lăn giờ tầng đây tầng play hai chập đặt cột tiệt chẳng cứ thua phai nhà sắp